បាទគោរពជម្រាបសួរបងប្អូនប្រិយមិត្តទូរទស្សនិកជនឥឡូវនេះខ្ញុំបាទមានសារ៉ាកំពុងតែស្ថិតនៅខាងកោះកុងហើយយើងអត់ទាន់ទៅដល់គោលដៅដែលផ្ទុះកាលពីពេលរៀបភ្លឺអឺព្រឹកម្សិលមិញទេព្រឹកមិញទេហើយយើងទៅតែដល់កន្លែងម្ដុំបងប្អូនជិនពិសិដ្ឋហើយតិចទៀតនេះខ្ញុំចូលទៅក្នុងសូមជម្រាបជូនពុកម៉ែបងប្អូនថាស្ថានភាពនៅខាងកោះកុងនៅពេលនេះបើតាមដំណឹងដែលទទួលបានណាឃើញថាវាមិនមានការលឺផ្ទុះស្នូក្របអីទៀតទេក៏ប៉ុន្តែឃើញថាបងប្អូនប្រជាពលរដ្ឋយើងច្រើនមែនទែនបានធ្វើការភៀសខ្លួនទៅរកកន្លែងសុវត្ថិភាពសរុបជារួមឃើញថាស្ទើរតែមួយខេត្តកោះកុងតែម្ដងដើម្បីដែលប្រជាពលរដ្ឋបានភៀសខ្លួនហើយរីឯចំណែកស្ថានភាពនៅខាងកោះកុងវិញគឺបើមកទល់ពេលនេះវេលានេះបើតាមដំណឹងដែលយើងទទួលបានច្បាស់ការណាឃើញថាមិនមានអីប្រែប្រួលទេគឺអត់មានលឺស្នូផ្ទុះអីទៀតទេក៏ប៉ុន្តែប្រជាពលរដ្ឋគាត់មានការផិតភ័យហើយគាត់មានការរត់មករកកន្លែងសុវត្ថិភាពអស់ហើយមកទាំងឡានទាំងឡានបងប្អូនហើយមិនតិចទេនេះឥឡូវនេះខ្ញុំកំពុងតែនៅខាងផ្លូវកោះកុងផ្ទាល់បាទបងប្អូនដោយសារតែខាងឧត្តរមានជ័យបន្ទាយមានជ័យពោធិ៍សាត់មានបងប្អូនយើងអ្នកព័ត៌មានគាត់រាយការណ៍ជូនបងប្អូនហើយហើយដោយឡែកខ្ញុំឃើញថានៅកោះកុងនេះគាត់ប្រជាពលរដ្ឋគាត់អត់ដែរភៀសខ្លួនអញ្ចឹងខ្ញុំក៏មកខាងកោះកុងទៅគាត់ទេមកខ្ញុំច្រើនដែរបងប្អូនគាត់ថាសារ៉ាបងអត់ដែរភៀសខ្លួនទេលើកទី1ហើយអញ្ចឹងវាដូចអាថេះអាថាសអត់ដឹងចាប់វិលិចទៅកើតពីកើតទៅត្បូងដល់ពេលអញ្ចឹងគាត់ថាគាត់ពិបាកគាត់អត់ដែរភៀសខ្លួនតតែសោះកន្លងមកនៅខាងកោះកុងគាត់ភៀសដែរតែភៀសចំនួនតិចណាបងប្អូនអត់ច្រើនដូចឥឡូវហ្នឹងទេហើយចាំមើលបន្តិចទៀតមើលតើស្ថានភាពវាយ៉ាងម៉េចខ្ញុំនឹងទៅដល់កន្លែងទីតាំងដែលលឺស្នូផ្ទុះកាលពីពេលដែលផ្អើលណាបងប្អូនហើយខ្ញុំនឹងរាយការណ៍ជូនបងប្អូនបន្តទៀតហើយបញ្ជាក់ផងដែរថាបងប្អូនជនពិសិដ្ឋយើងនៅខាងកោះកុងគឺជំលះមកច្រើនមែនទែនច្រើនណាស់បងប្អូនប៉ុន្តែគាត់មិនមានការជិះនៅគោយន្តកត្រៃអីដូចបងប្អូននៅខាងឧត្តរមានជ័យវិទ្យាមានជ័យអីទេគាត់ភាគច្រើនគាត់មានម៉ូតូខ្លួនឯងខ្លះទៅគាត់មានរថយន្តខ្លួនឯងតែដល់ខ្លះទៀតអ្នកអត់អីសោះទៅបងហ្នឹងគឺគាត់សុំឡានអាឡានលក្ខណៈ2តោន3តោនគេជិះពីក្រោយបាទជិះពីក្រោយបងប្អូនហើយមានតែពាក្យមួយម៉ាត់ថាគឺឈឺចាប់ហ៎បងប្អូនពាក្យថាឈឺចាប់នេះឈឺចាប់វាអត់នេះបានទេអត់អាចកាត់ថ្លៃបានទេសឹងថាប្រសិនបើគេឲ្យខ្ញុំបដូរបដូរពីអាជីពពីអ្នកសារព័ត៌មានហ្នឹងទៅជាទាហានការពារទឹកដីក៏ខ្ញុំទៅដែរឲ្យតែយកខ្ញុំទៅទៅវាចំណេញខ្ញុំទៅអត់ខ្លាចទេបាទ។